ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍ដល់បានមើលវីដេអូរបស់ខ្ញុំឥឡូវនេះខ្ញុំបន្តដំណើរទៅព្រែកត្រតទៀតហើយបងប្អូនទៅតាមដងផ្លូវមានទឹកលិចខ្លះស្ងួតខ្លះជាមើលនៅខាងព្រែកត្រតវិញនឹងទឹកជ្រៅប៉ុណ្ណាដែរបើតាមផ្លូវឃើញលិចប៉ុណ្ណេះហើយបងប្អូនចាំបងប្អូនចាំទៅមើលទឹកចំនួននៅខាងព្រែកត្រតជាមួយខ្ញុំទាំងអស់គ្នាបងប្អូនទីនេះសម្បូរគេដាំពោតហ៎បងប្អូនហើយមកដល់កន្លែងនេះមានដើមថ្នោតស្អាតដល់ហើយបងប្អូនតែជួទេសភាពនៅតាមដងផ្លូវទៅព្រែកត្រប់ស្អាតដល់ហើយបងប្អូនតែខ្ញុំមិនដែរមកទេនេះជាលើកទី1របស់ខ្ញុំឃើញទេសភាពតាមដងផ្លូវស្អាតមែនទែនជាពិសេសកន្លែងដើមថ្នោតនេះស្អាតដល់ហើយនេះជាទេសភាពពេលល្ងាចបងប្អូនកូនសិស្សចេញពីសាលារៀនហើយខ្ញុំមករកទិញត្រីនៅសាលាតាអនដល់អត់មានត្រីឥឡូវហ្នឹងនាំគ្នាបងប្អូនហោះទៅព្រែកត្របទៀតចង់ដឹងថានៅព្រែកត្របហ្នឹងមានត្រីអត់បងប្អូនដោយសារទឹកឡើងពេកអញ្ចឹងទៅគេរកត្រីអត់បានតលទៅទឹកស្រកបន្តិចទៀតមិនរកបានហើយនៅតាមដងផ្លូវវិញមានស្រួលខ្លះបាទខ្លះដែរភ្លៀងជន់ខ្លាំងពេកទៅទឹករែកលិចដល់ខ្នល់នេះដែរបងប្អូនព្រែកត្របខ្ញុំធ្លាប់ឮតែឈ្មោះហីបងប្អូនខ្ញុំអត់ដែរបានទៅដល់ព្រែកត្របតែល្ងាចនេះនឹកឃើញចង់ទៅដល់ព្រែកត្របម្ដងអូផ្ទះនៅខាងក្នុងនោះលិចអស់ហើយ
លេចឡើងជ្រៅពាក់កដាផ្ទះក្មេងអ៊ំទុកលេងខ្ញុំឃើញក្មេងៗអ៊ំទុកលេងអញ្ចឹងនឹកឃើញខ្ញុំកាលនៅពីក្មេងកាលខ្ញុំនៅក្មេងៗខ្ញុំអត់ដែលឃើញទុកបែបនេះទេបងប្អូនមានតែទុកខ្នោតខ្ញុំធ្លាប់ជិះទុកខ្នោតតែមានខ្ញុំអ៊ំអៀងទៅណេះអៀងទៅនោះខ្ញុំស្រែកពេញទៅទុកហ្នឹងឯងនេះបានឃើញស្ទឹងសង្កែច្បាស់កន្លែងខ្លះរៀងបានតាមពិតផ្លូវនេះជិះទៅតាមរອບដងស្ទឹងសង្កែហ្នឹងឯងបងប្អូនអ
ទឹកបងប្អូនThank you.
ទីនេះហើយគឺព្រែកត្របបងប្អូនខ្ញុំបានមកដល់ហើយតែខ្ញុំអត់ច្បាស់ទេអញ្ចឹងក៏សួរបងប្រុសបញ្ជាក់បងប្រុសដែលគាត់រស់នៅទីនេះផ្ទាល់គាត់បានប្រាប់ហើយទីនេះហើយគឺព្រែកត្របហើយចំណែកត្រីវិញក៏អត់មានដែរបងប្អូនទឹកកំពុងឡើងអញ្ចឹងរកត្រីអត់បានទេមុនមកដល់ព្រែកត្របហ្នឹងគឺព្រែកនរិនបន្ទាប់ពីព្រែកនរិនមកបានដល់ព្រែកត្របអូនិយាយទៅខ្ញុំមកដល់ព្រែកត្របហ្នឹងត្រូវឆ្លងកាត់ច្រើនភូមិដែរបងប្អូនបើរាប់ពីផ្ទះខ្ញុំមកហ្នឹងប្រហែលជា 5-6 ភូមិហ្នឹងតែខ្ញុំចាំភូមិអត់ច្បាស់ហើយបងប្អូនតែឆ្លងកាត់មកច្រើនភូមិបានមកដល់ព្រែកត្របទឹកនេះហូរកាត់ផ្លូវដែរបងប្អូននៅត្រង់ខាងមុខនោះគឺផ្លូវទឹកដីក៏ហូរញ៉ាំកូនលើកោកអត់ផ្អែមទេបងប្អូនកាត់ពេញផ្លូវហ្នឹងដល់តែចោះខ្ញុំទៅញ៉ាំក្នុងទឹកអត់ផ្អែមអាចាអើចាអើចាអើអាប៉ិចអាប៉ិចចុះហៅតាក់តិចអ่ะថ្ងៃនេះខ្ញុំអត់មានបានអីទេបងប្អូនទិញបានត្រីឆ្អើរប៉ុណ្នេះឯងទិញតាំងពីសាលាតអនមកហើយនឹងពោតស្ងោថ្ងៃនេះដើរលេងមកល្ងាចត្រីត្របថ្ងៃនេះសិតតែបងប្អូនបងប្អូនខ្ញុំបងប្អូនហើយគេមកដល់ឃើញទឹកក៏នាំគ្នា selfie ជាមួយទឹកដល់កោកាមេរ៉ាឆ្វេងឆ្វាចនេះគឺថាសុបាយនឹងទឹកសាហ្វីលើកោកអត់ស្អាតទេបងប្អូនតោះសាហ្វីក្នុងទឹកអូនព្រៃជ្រៃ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 អ
ហូបនេះបើកលាំងលមងលមងតើដួលមែនតាយ៉ាយ៉ាមើលក៏ដាច់ព្រមម្នាក់ហ្នឹងក៏ដាច់ឆ្លងគិតមកលេងកលែងនេះដូចលេងទឹកធ្លាក់ដែរតាបងប្អូនទឹកកំពង់ហូរហូរលើថ្មផ្លូវថ្មបាច់ទៅលេងទឹកឯណាឆ្ងាយបងប្អូនលេងចិត្តចិត្តនេះក៏បានដែរសំអាងដែរតាឥឡូវនេះល្ងាចណាស់ហើយបងប្អូនអញ្ចឹងខ្ញុំក៏ត្រឡប់ទៅផ្ទះវិញហើយខ្ញុំមកលេងនេះគឺរៀងជ្រុលបន្តិចត្រង់ដល់ផ្ទះដឹងទៅយប់ហើយខ្ញុំថ្ងៃហ្នឹងពេលដែលមកហ្នឹងក៏ល្ងាចដែរអ
ជិះមកតាមផ្លូវនោះក៏ឈប់ក្តេបក្តប់តែតែឃើញទេសភាពស្អាតផងអារម្មណ៍តែមកដល់ព្រែកទ្របហ្នឹងឡើងរៀងឡើងចង់ល្ងិតតែ